ក្រសួងព័ត៌មានរបស់យើងបានចូលរួមយ៉ាងសកម្មហើយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយជាតិនឹងជាតិដែលបានដំណើរការនៅក្នុងប្រទេសកម្ពុជានេះគឺបានចូលរួមយ៉ាងសកម្មនៅក្នុងការផ្សព្វផ្សាយអំពីយុទ្ធនាការនេះតាំងតែពីមុននៅការចាប់ផ្ដើមយុទ្ធនាការហើយតាមទូលេខដែលទទួលបានគឺយើងឃើញថាបងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងអស់បានចូលរួមយ៉ាងសកម្មនិងរស់រវើកនៅក្នុងសកម្មភាពមនុស្សធម៌នេះដែលបង្ហាញអំពីការចែករំលែកនៅថវិកាទឹកចិត្តរបស់ខ្លួនជាមួយនឹងកុមារកម្ពុជាតាមរយៈមូលនិធិគុណធៈបុប្ផាកម្ពុជាដែលមូលនិធិគុណធៈបុប្ផាកម្ពុជានេះគឺយកទៅប្រើប្រាស់គ្រប់គ្រងនឹងដំណើរការនៅមន្ទីរពេទ្យគុណធៈបុប្ផានៅក្នុងប្រទេសកម្ពុជារបស់យើងដែលមួយឆ្នាំមួយឆ្នាំគឺបានចូលរួមសកម្មយ៉ាងសកម្មនៅក្នុងការផ្ដល់នៅការព្យាបាលថែទាំទៅដល់កុមារកម្ពុជាហើយតាមរយៈមន្ទីរពេទ្យគុណធៈបុប្ផាដែលមានតួនាទីសំខាន់នៅក្នុងប្រទេសកម្ពុជាយើងនេះគឺបានចូលរួមយ៉ាងសកម្មនៅក្នុងការកាត់បន្ថយនៅអត្រាមរណភាពកុមារនិងទារកក៏ដូចជាមាតាផងដែរតាមរយៈការផ្ដល់នៅការព្យាបាលផ្ដល់នៅការថែទាំនិងការយកចិត្តទុកដាក់ទៅលើកិច្ចការងារថែទាំសុខភាពរបស់យើងចឹងនៅថ្ងៃនេះសន្និសីទសារព័ត៌មានរបស់យើងដែលសម្របសម្រួលដោយក្រសួងព័ត៌មានយើងនឹងផ្ដល់នៅបច្ចុប្បន្នភាពទៅលើដំណើរការនៃយុទ្ធនាការ10000រៀល10000នាក់ដែលយើងបានចាប់ផ្ដើមធ្វើនៅថ្ងៃទី1ខែមិថុនាកន្លងទៅនេះហើយសន្និសីទសារព័ត៌មាននេះយើងមានវាគ្មិន2រូបដែលអញ្ជើញមកពីមូលនិធិគុណធៈបុប្ផាគឺទី1អាដាមចនរិទ្ធបាទនៅខាងស្ដាំដៃរបស់ខ្ញុំដែលជាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គលេខាធិការក្រមប្រឹក្សាជាតិគាំពារសង្គមនិងជានាយកប្រណិប័តនៃមូលនិធិគុណធៈបុប្ផាកម្ពុជានិងទី2គឺលោកខៀនទួកបាទជាអគ្គលេខាធិការរងក្រមប្រឹក្សាជាតិគាំពារសង្គមនិងជាប្រធានផ្នែកទំនាក់ទំនងសាធារណៈនៃមូលនិធិគុណធៈបុប្ផាកម្ពុជាផងដែរជាការកត់សម្គាល់យើងឃើញថាក្នុងរយៈពេលកន្លងទៅនេះសកម្មភាពផុសផុលនៃការចូលរួមរបស់សាធារណជនក្រសួងស្ថាប័នជាមួយនឹងមូលនិធិគុណធៈបុប្ផានេះគឺមានការកើនឡើងយ៉ាងច្រើនហើយជាការកត់សម្គាល់គឺជាចលនាជាតិមួយដែលយើងអាចវាយតម្លៃបានថាប្រជាជនកម្ពុជារបស់យើងគឺបានចូលរួមក្នុងការចែករំលែកនៅធនធានរបស់ខ្លួនដើម្បីសេចក្តីសុខរបស់កុមារកម្ពុជានិងក៏ដូចជាការចូលរួមសម្រាលបន្ទុករបស់ក្រុមគ្រួសារអ្នកដែលខ្វះខាតជីវភាពហើយទទួលសេវានៅមន្ទីរពេទ្យគុណធៈបុប្ផា